ូរទស្សន៍នៃជនជាទីមេត្រីបាទជាទីមេត្រីហើយយើងសូមឲ្យចូលរួមរំលែកទុក្ខបាទយ៉ាងក្រៀមក្រំចំពោះអគ្គីភ័យដែលកំពុងតែលេបត្របាក់ផ្ទះបងប្អូនប្រជាពលរដ្ឋដែលគាត់បាទឆេះរៀបដាលជាច្រើនផ្ទះហើយបងប្អូនអរព្រៃមិត្តបាទចាំអើយកាទៀះកាទៀះអត់ខឹងកាទៀះចាស់ទៀះគាត់បងប្អូនប្រិមិត្តទីទីមេត្រីយើងឃើញហើយបាទសូមចូលមកដល់អារងសូមបាទសូមឲ្យមានរົດយន្តគណៈទីខៃយ៉ងឲ្យផ្លូវនេះជួយណាបងប្អូនប្រិមិត្តទីទីមេត្រីបាទយើងឃើញជួយដែរទីតាំងកន្លែងកើតហេតុទីតាំងកន្លែងកើតហេតុថានៅអង្គព្រៃទួយសង្កាត់សឹងមានជ័យទី2ខណ្ឌមានជ័យរាជធានីភ្នំពេញបាទកន្លែងចាក់សំរាមតែម្ដងបាទតែម្ដងសូមឲ្យមានស្នើសុំឲ្យមានសមត្ថកិច្ចដើម្បីឲ្យឈរយ៉ាងសំខួរសំខួរតែម្ដងបងប្អូនប្រិមិត្តទូទាំងអ្នកជនជាទីមេត្រីមួយមួយអូនអូនឯងកន្លែងសវត្ថិភាពសូមមកក្បែរយើងបាទអូបាទញ៉ោមយកអូទុកទុកទុកយ៉ាយ៉ាបងប្អូនប្រិមិត្តទូទាំងអ្នកជនជាទីមេត្រីនេះជាករណីគ្រោះអគ្គីភ័យមួយយ៉ាងសំខួរសំខួរកំពុងតែតែភ្លើងយ៉ាងតែភ្លើងបងប្អូនប្រជាពលរដ្ឋយើងហើយសូមឲ្យបិទបរ៉ែតភ្លើងផងបងប្អូនប្រិមិត្តបាទមានតែភ្លើងតែជឿតមួយបាទក៏មានតែភ្លើងតែភ្លើងតែយ៉ាបាយតើអាយតែយ៉ាអបអរប្រិមត្តទីទីនេះជួយខ្ញុំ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 ខ្ញុ